Don't touch.
ទឹកទី3 round 3 មកលើកំពុងទី3ហើយតាមនេះមកទៅទៅyou
ចូលចាំដាក់មួយដៃឲ្យដេកនៅដាក់តាំងតាំងតែទេបង